អតីតមន្ត្រីជាន់ខ្ពស់គណៈបក្សសង្គ្រោះជាតិ២រូបទៀតនៅក្នុងចំណោមនោះមានទាំងលោកពលហំផងបានស្នើសុំសិទ្ធិធ្វើនយោបាយឡើងវិញបន្ទាប់ពីសិទ្ធិនេះត្រូវបានបិទគប់អស់ជាង៣ឆ្នាំរួចមកគិតចាប់ពីថ្ងៃដែលតុលាការកំពូលបានរំលាយអតីតគណៈបក្សនេះកាលពីចុងឆ្នាំ2017មកមេធាវីនិងជាអតីតមន្ត្រីជាន់ខ្ពស់នៃគណៈកម្មការនយោបាយរបស់អតីតគណៈបក្សសង្គ្រោះជាតិលោកផាន់ចាន់ស័កបានឲ្យវីរីដឹងថារូបលោករួមទាំងអតីតអនុប្រធានគណៈបក្សនេះគឺលោកពលហំបានដាក់លិខិតទៅក្រសួងមហាផ្ទៃដើម្បីសុំសិទ្ធិធ្វើនយោបាយឡើងវិញក្រោយពីសិទ្ធិនេះត្រូវបានបិទគប់អស់រយៈពេលជាង3ឆ្នាំកន្លះរួចមកដោយលោកថារូបលោកនឹងទៅចូលរួមជាមួយនឹងគណៈបកកែតម្រង់កម្ពុជារបស់លោកអ៊ូចាន់រ័ត្នដែលទើបនឹងបង្កើតថ្មីដំណាក់កាលនេះជាពេលវេលាមួយសមរម្យសម្រាប់យើងចេញមកហើយយើងរួមគ្នាបង្កើតគោលនយោបាយមួយដើម្បីយើងទៅក្លឹងជាមួយនឹងគណៈបកកណ្ដាលអំណាចសម្រាប់ចូលទៅប្រកួតប្រជែងក្នុងការបោះឆ្នោតឃុំសង្កាត់ដើម្បីយើងទៅបាក់ទាញនំម្ដុំ 5,700 អ្នកហ្នឹងកុំឲ្យគណៈកម្មការណៃគេយកទៅវិញទាំងអស់ដោយកាលដែលយើងបោះឆ្នោតជាតិកន្លងមក125កៅអីគេយកទាំងអស់អញ្ចឹង 5,700 អ្នកហ្នឹងកុំឲ្យគេយកទៅវិញទាំងអស់ដូចគ្នាអតីតមន្ត្រីជាន់ខ្ពស់គណៈបក្សសង្គ្រោះជាតិលោកអ៊ូចាន់រ័ត្នដែលទទួលបានសិទ្ធិធ្វើនយោបាយឡើងវិញរួចហើយនឹងបានបង្កើតគណៈបក្សកែតម្រង់កម្ពុជានោះនៅពេលសួរថាមានយុទ្ធសាស្ត្រអ្វីថ្មីដើម្បីទប់ស្កាត់កុំឲ្យមានការរំលាយគណៈបក្សថ្មីរបស់លោកនៅពេលមានអ្នកគាំទ្រច្រើនដោយអតីតគណៈបក្សសង្គ្រោះជាតិនោះលោកបានគូបញ្ជាក់ថាយើងត្រូវតតាំងគ្រប់ជំនការទាំងអស់ឲ្យរចនាសម្ព័ន្ធរបស់យើងនៅទូទាំងប្រទេសរហូតដល់គុំយើងអត់បានប្រើប្រាស់ទាំងអស់យើងនាំពីរឹកចោលតាមរយៈគេបោះឆ្នោតឲ្យយើងយើងរត់ចោលសហការីរបស់យើងឲ្យយើងមិនតតាំងអីទាំងអស់យើងនាំពីផ្ទឹកមាត់អានោះគឺជាកំហុសអញ្ចឹងណាដូច្នេះគុំមើលទៅវាជារឿងងាយមែនទែនដែលធ្វើឲ្យគណៈបកកាន់អំណាចទៅលោកអីតាមតាមចិត្តនោះបាទអ្នកនាំពាក្យក្រសួងមហាផ្ទៃលោកឃីវសុភ័ក្របានមានប្រសាសន៍ថាក្រសួងបានទទួលលិខិតនោះហើយប៉ុន្តែមិនទាន់សម្រេចយ៉ាងណាឡើយទេដោយសារកំពុងតែស្ថិតនៅក្រោមការពិនិត្យរបស់ថ្នាក់ដឹកនាំក្រសួងនេះអ្នកនាំពាក្យគណៈបកប្រជាជនកម្ពុជាលោកសុកអេសានហៅការសុំសិទ្ធិធ្វើនយោបាយឡើងវិញរបស់អតីតមន្ត្រីជាន់ខ្ពស់គណៈបកប្រឆាំងនេះលោកថាជារឿងគួរឲ្យសាទរក៏ប៉ុន្តែលោកថាបកកណ្ដាលអំណាចមិនបារម្ភពីការបាត់បង់អាសនៈឃុំសង្កាត់ទៅលើគណៈបកថ្មីដែលមានសមាជិកមកពីគណៈបកប្រឆាំងនេះទីនិយាយសរុបមកថាអត់មានព្រួយបារម្ភទេតែជួយទឹកចូលរួមត្រីអរជាមួយគាត់ដែលបានគាត់សម្រាប់ចិត្តដ៏ត្រឹមត្រូវក្នុងការដែលចាប់យកសិទ្ធិនៃធ្វើនយោបាយឡើងវិញសាស្ត្រាចារ្យវិទ្យាសាស្ត្រនយោបាយលោកអែមសមរារាលោកមើលឃើញថារលកនៃការសុំសិទ្ធិធ្វើនយោបាយឡើងវិញនេះมันអាចជំរុញឲ្យមានការស្ដារប្រជាធិបតេយ្យនៅកម្ពុជាឡើងវិញនោះទីបើសំណើរបស់សហគមន៍អន្តរជាតិដែលស្នើសុំឲ្យមានការគោរពសិទ្ធិមនុស្សបើកលំហប្រជាធិបតេយ្យបញ្ចេញមតិសេរីភាពនយោបាយពេញលេញជាពិសេសការស្នើដោះលែងអតីតមេដឹកនាំបកប្រឆាំងលោកកឹមសុខានៅតែមិនត្រូវបានកែសម្រួលនោះសារគាំទ្រតម្លៃយុបាយហ្នឹងកន្លងមកពលរដ្ឋគាំទ្រទៅលើអ៊ីស្រាអែលដែរបាទមិនទីគាំទ្រទៅលើអ្នកនៅមូលដ្ឋានអញ្ចឹងមិនទទួលបានតម្លៃគាំទ្រទេបាទ